សួស្តីអ្នកទាំងអស់គ្នាថ្ងៃហ្នឹងថ្ងៃអាទិត្យអញ្ចឹងនាំគ្រួសារទៅដើរលេងនៅដងដែកមើលកូនខ្ញុំអាទី2អ្នកទាំងអស់គ្នាកូនប្រុសខ្ញុំអាទី2ហ្នឹងទៅណាក៏យកភួយទៅតាមដែរបើសិនជាអត់មានភួយនឹងទៅតាមទេជីវិតគឺអត់មានន័យអញ្ចឹងហ្មងអញ្ចឹងកូននាំគ្នាបន្តដំណើរតទៅទៀតអ្នកទាំងអស់គ្នាប្រហែលជាស្គាល់តាមផ្លូវដែលកំពុងតែជិះម៉ូតូហ្នឹងគឺនៅបាគងដែលសបោគេលក់អីញ៉ាំម្ហូបអីចឹងណាមាន់អាំងមាន់អីចឹងសបោតែពួកខ្ញុំអត់បានចូលញ៉ាំទេពួកអីកូនញ៉ៃញ៉ៃណាចូលមិនបានទេកូនប្រសេប្រសាយពិបាកចាប់ណាអញ្ចឹងធ្វើដំណើរ direct ទៅផ្ទះអ្នកម្ដាយក្មេងខ្ញុំគាត់នៅដំដែកនឹងបណ្ដោយនៅខាងដំដែកចឹងឆ្លៀតឱកាសនាំកូនទៅដើរលេងសូមយកខ្យល់អាកាសដើម្បីឲ្យពួកគាត់សប្បាយចិត្តឲ្យគាត់លក្ខណៈដូច fresh ចឹងណាព្រោះជាទូទៅគាត់នៅតែក្នុងផ្ទះគាត់មើលទូរស័ព្ទចឹងធ្វើឲ្យគាត់មានអារម្មណ៍ឆេវឆាវហើយគាត់ធុញដូចតែយើងមនុស្សចាស់ដែរធម្មតាតែខ្ញុំទាំងគេពេលដែលយើងនៅផ្ទះយើងមើលទូរស័ព្ទខ្លាំងពេកវាដូចសតិអារម្មណ៍របស់យើងវាមួម៉ៅក្តៅក្រហាយខុសពីធម្មតាអញ្ចឹងណាគាត់ភ័យអញ្ចឹងទៅអញ្ចឹងបើសិនជាអាចយើងទាំងអស់គ្នាគួរតែឆ្លៀតពេលកុំសូវមើលទូរស័ព្ទបើចង់និយាយថាពេលខ្លះយើងធ្វើការពាក់ព័ន្ធមួយទូរស័ព្ទច្រើន OK ខ្ញុំទទួលស្គាល់ប៉ុន្តែវាក៏យើងក៏មិនមែនថាយើងមិនមានពេលវេលាសម្រាប់ខ្លួនឯងខ្លះដើម្បីឲ្យភ្នែករបស់យើងនឹងវាបានសម្រាប់ខ្លះទៅដើរលេងទៅណាទៅណីមើលអ្វីដែលវា green green ដើម្បីជំនួយកុំឲ្យភ្នែករបស់យើងនឹងវាមានបញ្ហាកាន់តែខ្លាំងទៅខ្លាំងទៅហើយនៅមួយសតិអារម្មណ៍របស់យើងក៏វាលែងល្អដូចមុនធ្វើឲ្យយើងមួម៉ៅក្តៅក្រហាយអញ្ចឹងទៅណាបងប្អូនអញ្ចឹងជីវិតវាអត់ងាយស្រួលអីចឹងយើងរកពេលវេលាសម្រាប់ខ្លួនឯងលក្ខណៈថាដូចយើងឆ្លៀតពេលទៅសាកថ្មជីវិតអីចឹងទៅសម្រាប់គេអ្នកសម្រាប់គេអ្នក single អីចឹងណាប៉ុន្តែសម្រាប់ខ្ញុំនេះវិញអត់មានទៅសាកថ្មជីវិតទេគឺទៅមើលតែកូននឹងឯងព្រោះឯកូននឹងគឺកំពូលមនុស្សដោយពិបាកខ្លាំងណាស់បងប្អូនមើលតែមុខដឹងថាខូចប៉ុណ្ណាដែរបងប្អូនអូយរពឹសណាស់មើលតែម៉ូតសក់នឹងក៏ដឹងដល់កញ្ចៅថាមនុស្សនឹងជាមនុស្សប្រភេទអីដែរបងប្អូនបើនិយាយពីភួយនឹងវិញលោកសាយបងប្អូនហើយមិនអាចភ្លេចទេភ្លេចអីភ្លេចចុះកុំឲ្យតែភ្លេចភួយនឹងភួយគឺជាអាយុជីវិតភួយគឺជាសរសៃឈាមឲ្យសម្រាប់កូនខ្ញុំនេះកំពូលកូនហ្មងកំពូលនៅកូនឡើយលើពីក្តីស្រមៃរបស់ខ្ញុំហ្នឹងឥឡូវខ្ញុំបានជួបហើយបងប្អូនចាំខ្ញុំលេខចង់បានអីទៀតគឺស្កប់ស្កល់ហ្មងជីវិតមួយហ្នឹងគឺស្កប់ស្កល់ទាំងកូនមួយហ្នឹងបណ្ដោយលពឹសខ្លាំងណាស់គឺលេខ1ហ្មង like number 1 on the world ហ្មងបងប្អូន។